ក៏សូមអរតនីនិមន្តយើងឲ្យអស់អង្គសម្ដេចព្រះគ្រូគ្រប់គ្រប់ព្រះអង្គដើម្បីគង់សន្ធឹកហើយឲ្យពរឲ្យជ័យយើងខ្ញុំបករណានៅក្នុងថ្ងៃនេះជាកូនខ្មែរជាឈាមខ្មែរហើយជាពូជពងវងសន្តានទាំងប្រមាណជាន់1000តម្រួតនោះក្តីក៏សូមមកទទួលហើយក៏សូមបំពេញឫទ្ធិបំពេញកម្លាំងដល់ទឹកដីព្រះបរមវិស្ណុលោកនៃទឹកដីសវណ្ណភូមិជាទឹកដីអចរិយៈជាទឹកដីមាសពេជ្រនេះក៏សូមឲ្យមានឫទ្ធិមានអំណាចចាប់ពីថ្ងៃយើងខ្ញុំបករណាបដិស្ថាននឹងការអន្តងបួងសួងគ្រប់ទិសាទាំងអស់សូមកាយវន្តនី សាធុ សូមកាយវន្តនី សាធុ សូមកាយវន្តនី សាធុ ឧកាសាខ្ញុំព្រះករណាសូមលើកដៃប្រណម្យបួងសួងសូមអធិដ្ឋានដល់គុណព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គមានព្រះគុកសន្ធោព្រះកោនិកមโนព្រះកសបោវសមណៈគោដមព្រះសហមេត្រីព្រះអង្គមោគលានព្រះអង្គសរិបុត្រពំពាសត្រាភរិយារបស់ព្រះអង្គរាហុលបុត្ររបស់ព្រះអង្គព្រមទាំងព្រះធម្មាអានន្ទព្រះឧបមាលីព្រះឧបគតព្រះអនុរុទ្ធព្រះអង្គសីវលីព្រះអង្គមោគលានព្រះអង្គអរហន្តាព្រមទាំងព្រះនាងវិសាខារតនីនិមន្តយាងអំណាចដៃជាបារមីនៃយើងខ្ញុំបករណានៅក្នុងថ្ងៃនេះសូមទានជ្រាបសូមកាយវន្តនី ធុ ឧកាសអរហង្គតាំងស្មារតីអោនសិរសីថ្វាយបង្គំព្រះពុទ្ធជាធំគួងមជ្ឈិមាជាកណ្ដាលមានអរហន្តាគួងទិសាសសពកាលព្រះត្រៃត្រៃត្រអាលប្រោប្រទានធម៌ទេសនាព្រះសិរីបុត្រគួងចាំខាងស្ដាំព្រះសាស្តាព្រះអានន្ទគួងមជ្ឈិមាជាកណ្ដាលព្រះអរហន្តាគួងអន្តរាឆ្វេងចំពោះព្រះកោដញ្ញធេនោគួងទើបោចំព្រះភិក្ខព្រះកវបកាសប